ដល់ផ្ទះហើយអូនដល់ផ្ទះហើយពងដាក់សែនផ្លែឈើពួនកូនមើល បាទសូមអរគុណទៅដល់បងប្រុសបាទកាលពីម្សិលមិញបាទទៅដល់ផ្ទះភ្លាមដាក់សែនភ្លាមថតវីដេអូផ្ញើមកក្រុមការងារឃ្លាំងឡានហាត្រីអូតូខាយើងភ្លាមតែម្ដងពីការសម្ដែងនៃការពេញចិត្តសប្បាយចិត្តពីសំណាក់គ្រួសារក៏ដូចជាបងប្រុសផ្ទាល់ហើយក៏សូមអរគុណដល់បងប្រុសដែរដែលបានផ្ដល់ឱកាសឲ្យក្រុមការងារឃ្លាំងឡានបាទហាត្រីអូតូខាយើងជួយបងប្រុសបាទបានឡានបាទចំណេញលើចំណេញនៅពពួក Toyota Alphard ឆ្នាំ05ដែលជាប្រភេទឡានស្លាកលេខ ផ្ដល់ចេញពីឃ្លាំងឡានហាត្រីអូតូខាយើងជាជំរឿបានរើសពេញចិត្តស្រឡាញ់មួយគ្រឿងនេះបានដកចូលផ្ទះកាលពីម្សិលមិញហើយសារជាថ្មីក៏សូមអរគុណដែរបងប្រុសដែលបានគ្រប់គ្រងនិងទុកចិត្តបាទមកលើឃ្លាំងឡានហាត្រីអូតូខាយើងខ្ញុំបាទសារជាថ្មីបាទសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បាននៅរថយន្តបាទពពួក Toyota Alphard ស្លាកលេខពុកម៉ែបងប្អូនណាយើងមានជាច្រើនគ្រឿងសម្រាប់ប្រឹក្សាបងរំលោះ25ខេត្តក្រុង បាទជាមួយនឹងលក្ខខណ្ឌឯកសារងាយស្រួលប្រឹក្សានិងរំលោះទៅតាមលទ្ធភាពរបស់ពុកម៉ែបងប្អូនបាទសារជាថ្មីសូមអរគុណសម្រាប់ការគាំទ្រនិងជឿជាក់ទុកចិត្តបាទមកលើឃ្លាំងឡានហាត្រីតូខាដែលផ្ដល់នៅសេវាប្រឹក្សាបងរំលោះបាទឈានមុខគេទូទាំង25ខេត្តក្រុងបាទអរគុណនិងសូមជម្រាបលា។